ក្រុមហ៊ុន Traddite Investment ICO ប្រារព្ធពិធីសនុំប្រាសប្រំពោជ័យសេរីសុស្តីស្នាក់ការកណ្តាលក្រុមហ៊ុនថ្មីប្រកួតកីឡាបាល់ទាត់ដំឡើងពីនរព័ន្ធមិត្តភាព Traddite និងរៀបចំពិធីជប់លៀងអាហារសាមគ្គីអបអរឆ្នាំសកល2023 ក្រុមហ៊ុន Tratad Investment ICO នាថ្ងៃទី1ខែមករាឆ្នាំ2023បានប្រារព្ធពិធីសូត្រមົນប្រពំបពជ័យសេរីសួស្ដីស្នាក់ការកណ្ដាលក្រុមហ៊ុនថ្មីស្ថិតនៅភូមិរកាក្រំសង្កាត់សម្បូរមាសក្រុងកំពង់ចាមខេត្តកំពង់ចាមក្រោមវត្តវឌ្ឍនៈលោកវណ្ណរាវីស្ថាបនិកក្រុមហ៊ុននិងជាអគ្គនាយកពិធីនេះបានប្រព្រឹត្តទៅតាមប្រពៃនៃសាសនាដែលមានការអញ្ជើញចូលរួមពីស umn ៈថ្នាក់ដឹកនាំគ្រប់ជាន់ឋានៈនិងបុគ្គលិកទាំងអស់ តោមកនេះពេលរសៀលថ្ងៃដដដែលក្រុមហ៊ុនត្រដែត Investment Eco បានត្រៀមរៀបចំនៅព្រឹត្តិការកីឡាបាល់ទះដណ្ដើមបានពានរង្វាន់បាល់ទះមិត្តភាពត្រដែតក្រោយប្រកួតគ្នាយ៉ាងស្វិតស្វាញជាលទ្ធផលជ័យជម្នះលេខ1បានទៅលើក្រុមកីឡាករក្រុមហ៊ុនត្រដែត Investment Eco សាខាស្រុកមីមុត លោកវណ្ណរាវីស្ថាបនិកក្រុមហ៊ុននឹងជាអក្កនីយុបានធ្វើការប្រកលពៀននឹងរង្វាន់ចៃលីភីក៏លើជាបញ្ជាក់ថាការរៀបចំឲ្យមានការប្រកួតនេះឡើងដើម្បីបង្កើនមន្ត្រីភាពការប្រាស្រ័យតកតងគ្នាទៅកាន់តែចិតស្និទ្ធរវាងបុគ្គលិកក្នុងក្រុមហ៊ុនក្រមដំបូលគ្រូសាតែមួយជាពិសេសដើម្បីសុខភាពព្រោះថាកត្តាសុខភាពគឺជាកត្តាចម្បងទី1សម្រាប់មនុស្សយើងម្នាក់ៗមុននឹងឈានទៅសម្រេចនៅជោគជ័យជាបន្តបន្ទាប់ តរមកទៀតនៅល្ងាចថ្ងៃទី1ខែមករាឆ្នាំ2023ដល់ថ្ងៃនេះដើម្បីអបអរឆ្នាំ2023ក្រុមហ៊ុន Trade Investment ឯកបានរៀបចំពិធីជប់លៀងឆ្លងឆ្នាំសកល2023ជួបជុំបុគ្គលិកគ្រប់ជាន់ថ្នាក់ទាំងអស់ពិសារអាហារសាមគ្គីរមលេងកម្សាន្តសបាយរំសាយអស់ទុកកង្វល់សល់តែស្នាមញញឹមនិងភាពសបៃរីករាយ វិធីនេះធ្វើឡើងនៅສະໜາມກາຂដໄໄຕក្រុមហ៊ុនស្ថិតនៅភូមិរកាក្រោមសង្កាត់សម្បូរមាសក្រុងកំពង់ចាមខេត្តកំពង់ចាមໃນក្នុងឱកាសនោះលោកវណ្ណរវិស្ថាបនិកក្រុមហ៊ុននឹងជាអគ្គនាយកបានបញ្ជាក់ថាវិធីជប់លៀងฉลองឆ្នាំសកល2023នេះ រាជរដ្ឋាភិបាលក្នុងគោលបំណងដើម្បីលើកទឹកចិត្តបុគ្គលិកក្របជនធនៈក្នុងការបំពេញការងារយ៉ាងសស្រាក់សស្រាំពេញមួយឆ្នាំ2022កន្លងទៅនេះពិសេសដើម្បីបងការកម្លាំងកាយជួនបុគ្គលិកក្នុងការបន្តខិតខំបំពេញការងារឲ្យកាន់តែល្អបន្ថែមទៀតសម្រាប់ឆ្នាំថ្មីឆ្លៀតក្នុងឱកាសនោះលោកអគ្គនាយកក៏សូមជូនពរដល់អតិថិជនទាំងអស់ រដ្ឋមន្ត្រីគណៈគ្រប់គ្រងគ្រប់ជាន់ថ្នាក់និងបុគ្គលិកទាំងអស់នៃក្រមហ៊ុន Trat Daet Investment Eco ឲ្យទទួលបាននូវជ័យមង្គលវិបុលសុខមហាប្រសើរនិងសុខភាពល្អបរិបូរណ៍នៅក្នុងឆ្នាំថ្មីនេះជាពិសេសលោកអគ្គនាយកវណ្ណរាវីក៏សូមជូនពរឲ្យបងប្អូនជនរួមជាតិទាំងអស់មានសុខភាពល្អសម្ដាងល្អនិងជោគជ័យគ្រប់ភារកិច្ចការងារបំណងដែលប្រាថ្នា